ូមថ្លែងអំណរគុណដល់ខោត្រណប់និងអាវត្រណប់ម៉ាកសៀងលៀងមានច្រើនម៉ូដច្រើនពណ៌ច្រើនទំហំលោកអ្នកអាចជ្រើសរើសបានគ្រប់វ័យហើយលោកអ្នកក៏អាចរកជាវបានទូទាំងផ្សារនៃព្រះរាជាណាចក្រកម្ពុជាអស់ចាមែនខោត្រណប់ម៉ាកសៀង